ីស្រីសង្ហាណាឯងលេងចោប្រុសចាំឆ្លើយចំបង្ហើបបង្ហើយតាមវាចារៀបរាប់ចង់ជួនកន្លែងឯណាឲ្យមានខ្លឹមសារណាបូនៃស្រីណាឯងមើលចោអញបងប្អូនណាយច្រើនណាស់ទាំងក្មេងទាំងចាស់សុទ្ធតែតារាល្បីល្បីអូមកច្រើនណាស់ណាតារាខ្លះទើបបីនឹងរះតារាឯខ្លះចង់លិចទៅហើយវិញណែញោមមកញោមមកញោមកុំឌៀមដាមលោកប្រមាញអ្នកដែលឌៀមដាមនឹងទំដេ3ថ្នេម្សិលមិញឯងស្មាខ្ញុំមិនដឹងអីឌៀមដាមស្អីទៅចិត្តលិចមានណាមានញោមនឹងតារាសបោះឥឡូវនេះហុយចូលភ្នែកចូលច្រមុះតារាគេថាដូចថាវាទំនើបឃើញឯងស្រុកខ្មែរយើងវាអភិវឌ្ឍបាទអញ្ចឹងហើយវាចិត្តតែអភិវឌ្ឍទៅមុខហើយសាច់សទៅជាខ្មៅខ្លួនសុំបីតាក្មេងឥឡូវក៏វាឆ្លាតដែរអភិវឌ្ឍនឹងហើយឥឡូវហ្នឹងបត់តពាំងពីច្រៀងខុសហើយអូគេច្រៀងត្រូវតែរហូតហ្នឹងមិនដែលខុសទេខុសហើយពួកគេអភិវឌ្ឍត្រូវហើយពីដើមគេច្រៀងតពាំងពីឲ្យមុជទឹកថ្លាខ្យងអាឥឡូវម៉េចឥឡូវច្រៀងតពាំងពីឲ្យមុជទឹកដងស្នប់ក៏ចុះឃើញគេអភិវឌ្ឍគេធ្វើតាមបីឲ្យប្រទេសតពាំងអស់ធ្វើផ្ទះល្វែងចុះបើទឹកស្អុយស្អុយបងឯងទុកធ្វើស្អីកន្លែងនេះមិនស្រួលតពាំងអត់មានអនាម័យទេបើយើងទុកទឹកស្អុយស្អុយចឹងវាប៉ះពាល់ដល់សុខភាពក្មេងទៀតដងអនាម័យគេមានទឹកច្រោះទៀតអូបាទគឺការពារសុខភាពតែឥឡូវណាអ្នកគេប្រាប់មកហើយថៃពាក់មាសឲ្យមាសសុតពេញឲ្យពេជ្រសុតឲ្យមានណែសញ្ញាបត្រអីត្រឹមត្រូវអូកំពាក់ដែកថៃអាពាក់คล้ายคล้ายហ្នឹងងាប់មួយហើយនៅណាគេវត្ថុសកម្មអូមិនបានអញ្ចឹងវាឆក់អាដែកអូអត់ទេអត់ជឿទេគេស្រីគេត្រូវការពាក់ល្មមពីមុនខ្លាចចោលឆក់ឥឡូវអាវត្ថុសកម្មហ្នឹងឆក់អត់ទេគេត្រូវការពាក់លំអដើម្បីមិនដូចបងឯងអត់មានពាក់ស្អីសោះនេះមានពាក់ស្អីបងឯងនឹងមានពាក់ស្អីគេស្រីគេត្រូវការពាក់អញ្ចឹងហីអត់ពាក់បើមិនឯងប្រកែមិនក៏មិនពាក់ច្រើនដូចគេមកខ្ញុំពេជ្រពីរក្របស្អីទៀតប្រាក់ណែនមកស្នូកហើយមិនក៏មិនពាក់បើណែចូលបន្ទប់ទឹកក៏យួរទៅតាមដែរណែស្អីក៏ការពារម៉េចហេខ្លាចគេប្លន់គេដឹងបងឯងនឹងប្រុសស្អាតហើយចាស់ហើយតែនៅតែចង់ក្មេងអឺអត់តាណាចង់ចាស់ដូចគ្នាញីញ័រស្គាល់តែបងឯងនឹងចាស់ហើយតែចង់នៅតែក្មេងហ្នឹងហើយមនុស្សម្នាក់ម្នាក់ហ្នឹងគេចង់ក្មេងណាស់បានគេខំលេបថ្នាំព្យាបាលហ្នឹងដូចចាស់ដូចគ្នាញីញ័រអើចាស់ដូចគ្នាដឹកដៃគ្នាទៅមិនញីញ័រអញ្ចឹងហាអូអូខ្ញុំចង់និយាយថាបងឯងចាស់ហើយតែរូបសម្បត្តិនៅចង់តែក្មេងអើមានតាចាស់មួយមិនឃើញទេតើតោកចូលចូលប៉ុនគាត់ធ្វើប៉ុនធ្វើទៀនហ្នឹងហើយខ្ញុំចូលប៉ុន3000រៀលបាច់ចុះឈ្មោះអីទេចាអើអាចារ្យនោះឲ្យពោក្មេងជាងចាអូលោកតាអើយបានចាប់មាក់ចាប់ផលកសលផលប៉ុន3000នេះណាសូមឲ្យលោកតានឹងរោស៊ីមានបានមានផ្ទះថ្មរសអត់ក្បឿងប៉ាត់គ្រឿងស្លាវកលេចមើលទៅល្អឆើតឆាយមើលពីចម្ងាយសតឡុងមើលខាងក្នុងអត់ពណ៌រំលេចចន្ទើកាច់ពី3កលាក់ស្រុំលោកតានឹងស្រួលឡើងចុះកុំឲ្យជន់ខុសមានគ្រោះថ្នាក់ជាពិសេសសុំលោកតាអាយុ100ចាប់ទៅឆក់យកលុយវិញមិនបានយកលុយហិចឲ្យអញ100អញ99អូឲ្យគាត់តែមួយឆ្នាំទៀតឲ្យតែមួយឆ្នាំទៀតងាប់ចេះណាដឹងគាត់ដើររួចហើយអាយុ99យកលុយវិញដោយលុយគេ2000ទៀតសុកចិត្តក៏សុកចិត្តយកលុយវិញយកវិញបើឯងអាយុវែងទៅមានអីនេះអាយុវែងទៅគាត់អត់ដឹងថាអាយុប៉ុន្មានទេចឹងបើអត់ឆ្លាតសោះឃើញនេះដូចតាមួយហ៎បងនៅបឹងរាំងមកឯងនិយាយទៅមិនឯងដឹងទេវារាំងច្រឡំបឹងរាំងណែឯងដឹងទេដឹងអីមនុស្សឲ្យដើមឈើខុសគ្នាហើយដើមឈើថៃអាណត្តិណាអាណត្តិរឿងឈើថៃគេធ្វើខួបកំណើតដូចគ្នាតែដល់ពេលងាប់គេអត់ធ្វើប៉ុនទេថៃហើយមនុស្សយើងតើកាលណាស្លាប់ទៅគេធ្វើបន់មួយទៀតអឺមើលដើមឈើពេលនេះមានទីវារុក្ខានោះដាំដើមឈើមិនគេសំផោតធ្វើបន់ស្រោចទឹកអីដល់តែធំហ្មងវែងនាងនួនអីឃើញគេកាប់អត់មានណាដឹងទៀតវែងឆ្ងាយវែងឆ្ងាយម៉េចពួកយើងនឹងយើងចង់ឲ្យនៅច្រើនហ្នឹងហើយហើយរាជរដ្ឋាភិបាលក៏មិនចង់ឲ្យបំផ្លាញចឹងដែរចាថ្ងៃហ្នឹងខ្ញុំដូចមានសំណាងឲ្យញាក់ភ្នែកព្រឹតព្រឹតហ្មងឥឡូវខ្ញុំសួរមួយនឹងមានស្អីសួរឯងសួរសិនដៃហ្នឹងដឹងស្អីទេមកប៉ះអូនអូនធុញចឹងងាប់មកឲ្យលោកអត់ទៅសុំគេបួសទៅសុំសិលសុំអីទៅលោកអើយ
នៅទើសអីតារារៀបលិចណែណែកុំញយពេកសួរក្មេងច្រើនណាស់ចាណងហើយសួរតើក្មេងមានក្មេងឆ្លាតក្មេងមិនឆ្លាតអើម្ដាយហ្នឹងគឺពោពោះ9ខែ10ថ្ងៃដូចគ្នាអើពេលឆ្លងតលេមកមួយក្មេងឆ្លងតលេតាមក្មេងហ្នឹងណោះខាងដូចថាវាអ្នកខ្លះហ្នឹងគេមានហើយឪពុកម្ដាយហ្នឹងមានមិនខ្វះអីតម្ដងតែដល់លកូនហ្នឹងវាអាងឪពុកម្ដាយមានវាជួងកាលវាកិច្ចសាលាវាអត់ទៅរៀនគេនាំគ្នាទៅណែជួបជុំគ្នាញៀនឆ្នាំចាបើខ្ញុំទៅអត់ដែរកិច្ចសាលាទេតាខ្ញុំមិនដែរកិច្ចសាលាទេហ្នឹងហើយបើមិនកិច្ចបុកអញ្ចាំងកិច្ចសាលាអត់ចូលរៀនផ្សេងហើយបើកិច្ចបុកអញ្ចាំងផ្សេងមួយអ្នកមានក៏អាចក្មេងទំនើងចាមួយទៀតកូនអ្នកក្រក៏ទៅជាទំនើងអូអញ្ចឹងឥឡូវហ្នឹងយើងក៏ដូចថារឿងក្មេងទំនើងហ្នឹងឲ្យទៅតាមអញ្ចឹងចុះតែការអប់រំហ្នឹងគឺថាមានអប់រំរងថ្ងៃបើនិយាយពីប៉លិសចាប់ទៅដាក់ហើយដូចថាគេកូនគេអ្នកម្ដាយគេឪពុកគេមានបានហ្នឹងគេទៅតាក់តងទូរស័ព្ទចុះឡើងចុះឡើងរួចខ្លួនវិញថ្ងៃមុនខ្ញុំទៅអង្គុយមាត់ទន្លេជួបលោកគ្រូពេទ្យហ្នឹងអាចារ្យហ្នឹងហើយហ្នឹងក្មេងទំនើងហ្នឹងឆាបគាត់អញ្ចឹងជិះម៉ូតូចាំម៉ូតូវ៉ាវអាចារ្យពេទ្យពងអហុចណែបរិយឲ្យគ្នាអើចាំឆាបវ៉ាវអញ្ចឹងទៅលោកអាចារ្យលបូតបរិយបាទហុយសពេទ្យគេអើតមើលលោកអាចារ្យអាជីលឿនហ្នឹងអាហ្នឹងម៉ួយខ្ញុំហើយខ្ញុំមិនបានទៅដើរម៉ួយចុះដួលបែកក្បាលឡូវមិនពេទ្យទេអើអាចារ្យថាបើមានឡានធំមកពីមុខម៉ួយខ្ញុំវិញហើយអាមិនបានឡានធំចុះឡានធំមកពីមុខបុកបាក់កងប់មិនអាចារ្យអូឃើញទេកុំជីលឿនពេកហ្នឹងហើយហ្នឹងហើយអាងថាគឺថាយើងការពារខ្លួនយើងតែវាមានសក្តីសុខចានជ្រៀងអូមានអាក្មេងទំនើងតាមសាលារៀនអូតាមសាលារៀនមិនតាមសាលារៀនទៅសំឡុតអាមួយនោះគ្នាខំរៀនប៉ាកែចាដល់រៀនប៉ាកែនៅទូជាងគេទេហ្នឹងហើយម្ដាយនោះគេទិញម៉ូតូលើកទឹកចិត្តឲ្យអូលើកទឹកចិត្តហ៎ហ្នឹងហើយទិញម៉ូតូថ្មីហូចអាមួយដែលថាប៉ាវសាលាហ្នឹងអាហ្នឹងជិះម៉ូតូចាស់ជិះម៉ូតូចាស់តែគេឃើញម៉ូតូថ្មីមកអែលអីហ៎អញក៏មានលុយជាងអញហើយបានលុយពីណាមកធ្វើយ៉ាងសំឡុតនោះថាលុយប៉ាខ្ញុំហើយធ្វើម៉េចបានប៉ាឲ្យឲ្យបើអញសុំប៉ាអញអត់បានដូចគ្នានឹងឲ្យខ្ញុំខំរៀនបងឯងអត់សូវរៀនហ្នឹងហើយរៀនប៉ាកែតែគេទិញម៉ូតូថ្មីឲ្យហ្នឹងហើយចាំថាហើយកុំមកចង់ស្អាតជាងអញល្អជាងអញហើយកុំភ្លើជាមួយអញប្រាប់នឹងសំឡុតគ្នាហ្មងអូសំឡុតហើយកុំភ្លើហើយតូចជាងអញហើយកុំភ្លើអនុតាខ្ញុំអត់ហ៊ានភ្លើមួយបងទេទុកឲ្យបងភ្លើម្នាក់ឯងទៅស្អីគេចាប់បដហើយហ្នឹងហើយហើយដឹងអើអញអាណាទេគេថាអញ្ចឹងមកគេថាសំបីតបងឯងអត់ដឹងអើបងឯងអាណាផងឲ្យខ្ញុំដឹងមិនអីមិននិយាយអាណាអាណាអញ្ចឹងអើចុះវាលេងចុះវាដែលនេះអីអូថាតាមក្រោយហ្នឹងហើយថាតាមក្រោយអូទៅសំឡុតគ្នាអញ្ចឹងគ្នាទូចតែមួយហើយគេរៀនបកគេបបួលគ្នាប៉ណាំងម៉ូតូអើអនុតាខ្លាចអីបងម៉ូតូវាថ្មីលឿនជាងហ្នឹងឆក់វ៉ាវវឹងបាត់វឹងបាត់វឹងបាត់អានោះគេខូចគេតាមតាមតោះអានោះគេឈប់វិញអាក្មេងនោះវាឈប់វិញឈប់ពីនោះឲ្យឡាយងាកមើលក្រោយម៉ាំងអាទ្រូងផ្លូវហ្នឹងឃើញទេដាច់កខ្វាត់អូគ្មានតែគ្រោះថ្នាក់អីទេត្រូវមកម៉ាំងអញ្ចឹងហ៎អូនិយាយលេងបើមួយទៀតនោះມັນថៃកូនតែមួយអូហូចទៅរកណែលោកស្រោចទឹកឲ្យធ្វើកសែងយន់ណងាយដើម្បីឲ្យកូនហ្នឹងចេះតែប៉ណាំងម៉ូតូពេកកុំឲ្យគ្រោះថ្នាក់ឲ្យមានតែបារមីជួយមានអីបានកសែងយន់ហ្នឹងយកមកឲ្យកូនអាកូននេះដូចថាអាងថាអូតែប៉ណេះលែងគ្រោះថ្នាក់ហើយទូរស័ព្ទប្រាប់គ្នាប៉ណាំងម៉ូតូស្អែកបដោយអូណាត់គ្នាហ្មងណងាយអានោះអាងថាមានកសែងយន់ហើយហ្នឹងវ៉ាវគាត់នឹងចេញភ្លាមខ្សែ588 120ទៅបុកដើមតកោបាក់កងាប់បាត់អើហើយតែស្ដីឲ្យគេនិយាយណែងម្ដាយនោះចាប់ទៅខឹងលោកដកអើទៅដល់ដៃគុណលោកតាលោកតាថាបារមីលោកតានឹងប៉កែណាស់ឥឡូវនឹងអាងបារមីហុចតែពេលណែកូនខ្ញុំកណាគ្រោះថ្នាក់នឹងបារមីនៅយ៉ាណាចាប់លោកថាបារមីអាត្មានៅតោងចកេះវាជាប់នឹងហុចចាំមិនក៏គ្រោះថ្នាក់
មុនដបងខ្សែបារមីអាត្មានៅតោងដល់ប៉ែតបារមីអាត្មានៅតោងដល់100បារមីអាត្មាខ្លាចងាប់ដែរលូតចាញ់មុននៅជួយអត់កើតហើយបារមីហ្នឹងក៏ទៅអ្នកជីហ្នឹងបារមីលូតចោលទៅម្នាក់ឯងអើចុះមិនធ្វើដល់បារមីខ្លាចមិនខ្លាចហ្មងខ្លួនឯងមិនជួយខ្លួនឯងអុយបើសិនបារមីអាត្មាទៅជាមួយវាបាក់កទៅបានជួយណាទៀតកើតអុយប្រងតររឿងលោកអូប្រងតររឿងលោកចឹងបានថាក្មេងៗឥឡូវមិនសូវជាមានដំណើរអីជិះម៉ូតូលឿនលឿនទេឥឡូវគេដឹងច្រើនអូឥឡូវនោះសុវត្ថិភាពច្រើនបាទចឹងហើយការពារឃើញគ្រោះថ្នាក់ចរាចរណ៍ឆ្នាំហ្នឹងក៏កាត់បន្ថយច្រើនដែរបាទឃើញឥឡូវខ្ញុំចង់សួរថ្ងៃមួយវិញទួអីទួថាការ៉េមកស្រុកខ្មែរធ្វើអីការ៉េមកស្រុកខ្មែរកាត់ហាយអត់មិនបានការ៉េមកកាត់ហាយអោចុះការ៉េអានឹងទៀងលែនទេអោចុះកូរ៉េទេអីអាកូរ៉េកូរ៉េគេមកធ្វើវិនិយោគទុននៅស្រុកខ្មែរនេះខ្ញុំសួរការ៉េមកស្រុកខ្មែរធ្វើអីការ៉េកាត់ហាយហើយអាមួយកូរ៉េអាមួយការ៉េអូប៉ែនេះខ្មៅមិនត្រូវស្អាតបែរហ្នឹងអូនស្អាតទេបងស្អាតណាស់មើលស្អាតទៅស្អាតទៅណាហ្នឹងអូអត់ចាស់ទៅស្អាតទៅស្អាតទៅអាស្អាតទៅអស់សល់តែអាក្រក់ឯងឯងខំឲ្យញឹមឡើងចេញថ្មិញសុំឲ្យតែមួយក៏មិនទុកផងក្មេងទៅក្មេងទៅមែនបើអាហ្នឹងມັນត្រូវហ្នឹងហើយក្មេងទៅអស់ហើយសល់តែកញ្ចាស់ហ្នឹងចុះយូរហើយក្មេងមិនទៅអស់អូយើងក្មេងយូរហើយណោះសារគេនឹងកញ្ចាស់ងាប់ហើយកញ្ចាស់មែនប៉ុណ្ណាលាហាលហួនណាបងអើយសួរសួរបងឯងមិនតាន់ខ្ញុំទេខ្ញុំរកអាមិនតាន់ហ្នឹងអាលាហាហ្នឹងវាជួយជួយស្អីម៉ែជួយស្អីលោកប្រមាញ់ចង់និយាយស្អីការងារឧបមាក្រោកមុនខ្ញុំទៅបោផ្ទះសំបែងអីទៅណាច្រូតកាត់អីអញ្ចឹងហ្នឹងហើយហ្នឹងហើយធ្លាប់ច្រូតដែរណាច្រូតបងអើយប៉ុន្តែស្រែវាមិនសូវល្អទេអញ្ចឹងចាឆ្នាំហ្នឹងវាដូចជាទឹកលិចផងអីផងហើយបើសំណាមខ្ញុំដាក់ជីមិនគុំឡើងជីដាក់លែងឡើងហើយបងឯងមើលពេលទឹកលឹកទឹកទឹកលេចមកលួយអត់ចាលួយអត់ទេវាមិនសូវជាលួយណាស់ណាទេដូចជាលាស់អង្គងឯងដែរតែខ្ញុំដូចឃើញអានោះដូចជាគាត់ថាទឹកហ្នឹងវាមិនសូវមានអញ្ចឹងហ៎ហ្នឹងហើយមិនទេពឹងពាក់ខ្ញុំអូមែនអីសបោទឹកណាស់លោកអើយខ្ញុំអញ្ចឹងអូយនិយាយសបោទឹកចឹងខ្ញុំនិយាយរឿងមួយសិនចាមួយជ្រៀងទៀតហ្នឹងហើយឥឡូវអ្នកស្រែហ្នឹងគេតិចទៀនអ្នកក្រុងហើយអើតិចទៀនអីគេថាអ្នកក្រុងមានកម្មវិធីអីអូនិយាយពីហូបចុកណែបើនិយាយពីខាងស្រាចាសិតតាជីវៈគោលអីណាជន់នីហិនស៊ីអីមកដប100 200 300 400តែដល់ផឹករិះធំមិនបានរិះធំចាក់វិញដូចទឹកស៊ីអ៊ីវចឹងជ្រិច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 មែនដូចអ្នកស្រែអ្នកស្រែ3កានហ្មង3ប្រដងអត់ចាក់ទេចាក់ម្ដងមកតឡោកហ្មងអានេះស្រែអីគេណោតជូគេមិនថាមេធ្វើជ្រិចជ្រិចដូចទឹកស៊ីអ៊ីវចឹងទេហើយចុះបងឯងប្រងយកថ្នោតជូមកចាក់ជ្រិចជ្រិចដែរថ្នោតជូហ្នឹងស្រាលជាទីបំផុតហើយអានឹងស្វឹងដូចគ្នាទេហឹកច្រើនស្វឹងដូចគ្នាទេហ្នឹងហើយមានមួយនោះគេហូបស្រាតប៉ែហ្នឹង3ដបហើយ3ដបមកដល់ពេលនេះណែកូនមកពីរៀនចាដល់កូនមកពីរៀនតាណែអានេះកំអាលដាក់កង់ទៅទិញស្រាតប៉ែឲ្យឪមកដបទៀតមកពួកម៉ាឪមកចាំដូគោហ្នឹងហើយគេចាំដូគោណែណែបានគេថែមគោនោះអូគោឈ្នះគេចាមកស្រាប់ដល់ពេលនេះហើយថាឪបើអត់ស្រាតប៉ែម៉េចអីបើអញផឹកស្រាតប៉ែហើយទៅទិញស្រាតប៉ែមកអញចឹងហ្មងដល់ពេលនេះគ្នារាវទៅដល់អត់ស្រាតប៉ែមែនទិញស្រាសមកបើអស់ទៅអូនឹងណែអញនិយាយស្ដាប់គ្នាមិនបានអញខ្មាស់ពួកម៉ាក់អញមកណែអស់ស្រាតប៉ែ3ដបហើយឲ្យយកស្រាតប៉ែមកតែយកស្រាសមទៅអីហើយផឹកលាយគ្នាចឹងពុលងាប់ហើយអូយអើអើយហូបដូចអើឯងនេះណាស្រាសក៏ដោយតែស្វឹងតប៉ែដូចតែគ្នាទេជាធម្មតាតែស្វឹងទុនមាត់ហើយគាត់និយាយច្រើនតិចហើយចាតែយូរយូរគាត់ប្រសាម្ដងហ្នឹងអញ្ចឹងបានឥឡូវហ្នឹងគឺថារាជរដ្ឋាភិបាលការពីណាកុំឲ្យស្វឹងខ្លាំងគេថាបើថាស្វឹងខ្លាំងកុំបើកឡានហ្នឹងហើយហ្នឹងហើយហើយបើលើបើកឡានកុំឲ្យមានជាតិស្វឹងចាបាទអាហ្នឹងការពីតែឥឡូវនេះទៅជាអ្នកដែលគេជិះម៉ូតូមិនពាក់មួកហ្នឹងហើយគេពាក់មួកការពីសុវត្ថិភាពហ៎ណា
អូចន់អ្នកអ៊ំទូកពាក់មួកដែរអ៊ំទូកពាក់មួកដែរងាយស្អាប់តែលេងមួកដូចម៉ូតូអញ្ចឹងចាំខ្ញុំសួរអីអូចន់អ៊ំទូកមានចាំបាច់ពាក់មួកហ្នឹងអាម៉េចខ្លាចបុកគ្នាអីអត់ទេសម្រាប់ដល់ទៅពេលទូកវាលិចទៅបានមួកហ្នឹងបាច់ទឹកទូកអូយកមួកបបាច់ទឹកទូកហ្នឹងហើយចេះអញ្ចឹងទៅវិញគាត់ចាប់ផ្ដិលលើទូកហ្នឹងមិនក៏មានដែរមិនក៏មិនបានគេអត់បាច់ប្រើផ្ដិលអូគេពាក់មួកនេះបានគត់ក្តៅហើយហ្នឹងហើយពេលទូកលិចបាច់បដ ாய் ហ្នឹងហើយគេមានអុំទូកម្ដងសបាយតាបងបាទហ្នឹងហើយខ្ញុំបើឲ្យអុំវិញងាប់បងអើយខ្ញុំគាស់ឡើងបាយទឹកខ្ចាយខ្ញុំមិនអ្នកគាស់នោះខ្ញុំក៏គាស់ដែរគាស់ដូចតែគ្នាសោះហ្នឹងណាឃើញបាយទឹកខ្ចាយហ្នឹងទឹកខ្ញុំខ្លះទេអីកាលមុនច្បាបងឯងបាក់កុំបានច្បាខ្ញុំទៅជួយគាស់ទេធ្វើឯងគ្រាន់បើអីសិនអាយយើខ្ចីច្បាតិចមកច្បាឡើងផុយខ្ញុំគាស់សោះហ្នឹងនេះកុំញយពេកនិយាយលេងទេបាទអត់ទេបងឯងឥឡូវក្មេងតើបងសំនាងណាសំនាងបាទសំនាងយើងបានចូលភាគ2ហ្នឹងណាចានៅទូទោះហងមាសហ្នឹងហ៎បងហងមាសតិចទៀតខ្ញុំនាំបងប្អូនខ្ញុំមកពីស្រែមកប្រឡងចម្រៀងហើយបាទមកច្រៀងព្រោះមានអន្តិតមួយនោះមិនដឹងធ្វើម៉េចបានលុយបងឯងមើលស្ាប់ដាក់ពាក្យប្រឡងដាក់ពាក្យប្រឡងស្ាប់គេឲ្យចូលប្រឡងហើយប្រឡងអង្គុយឡើងមកជួស្ាប់គេឲ្យចូលប្រឡងហេតុអីក៏ភ័យអើយអញអើយទៅជាប់ទៅភ័យញ័រចឹងអើយទៅជាប់ទៅទៅជាប់ស្អែកគេបានឲ្យជាប់មនុស្សមុខឡើងស្លេកហ្មងស្ាប់ដល់ពេលជាប់គេប្រកាសលេខ1លេខ2ស្អែកវាជាប់មែនយំហូអើយអញមើលកូនអញផងអញជាប់ហើយមើលកូនអញផងកូនអញ4ប្រពន្ធអញ1អានេះអញជាប់ហើយដឹងម៉ានខែគេសួរឲ្យជុំហែងជាប់ហើយមិនបានឲ្យយំស្មានតែជាប់គេយកទៅភ័យសណាដឹងជាប់បានរង្វាន់អញ្ចឹងគេទទួលងាប់ហើយហ្នឹងហើយអញ្ចឹងបានថាអាខុសហើយត្រូវហ្នឹងវា